បន្ទាប់ពីខេត្តស្ទឹងត្រែងទៅបេក្ខជនអុកសំអាតខេត្តរតនគិរីសូមជូននៅចម្រៀងសម័យមិបតដែលមានចំណងជើងថាកូនមុំបំបែកស្នេហ៍និពន្ធបទថ្មីទំនុកថ្មីI'm gonna make you mine.